អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណអឺនេះកុំមកណាខ្ញុំខ្ញុំសុំគេខ្ញុំសុំដូរគេមួយហើយគេដូរឲ្យដែរទៅខ្ញុំតែគេដូរឲ្យគេគេអត់ចង់ដូរឲ្យទៀតអ្នកទាំងគ្នាអឺកូនមាន់នេះអ្នកទាំងគ្នាឃើញហើយអឺកូនមាន់កាត់កូនមាន់ព្រៃអ្នកទាំងគ្នាអឺមិនមែនបាទព្រៃនេះណាកូនមាន់ធ្នាក់អឺព្រៃធ្នាក់ពួកអាព្រៃធ្នាក់អ្នកទាំងគ្នាគួរដឹងយកព្រៃធ្នាក់វាមិនធំធំដូចអាព្រៃសុទ្ធទេវាមិនមែនដូចធំធំដូចអាព្រៃសុទ្ធណាអឺពួកនេះពួកអាព្រៃធ្នាក់អាចនឹងកូនកាត់ជាមួយកូនមាន់ខ្មែរយើងធម្មតាទេអឺប៉ុណ្ណឹងទេតែចង់ចាស់ងាយអ្នកទាំងគ្នាអឺលក្ខជាអត់សូវសល់ឯកងតែអឺចង់ចាស់ងាយបាទហើយអឺអាហ្នឹងពូចបងវាអឺពូចមន់ធ្នាក់អឺបាវាបងលក្ខជាសល់បាវាហ្នឹងជាសល់ឈ្មោះមកកងតែអឺបាវាហ្នឹងប៉ុន្តែមន់ខ្ញុំម៉ាឡេដែរទេអ្នកទាំងគ្នាដែរឃើញអាមន់ខ្ញុំអាម៉ាឡេអឺប៉ុន្តែខ្ញុំប៉ុន្តែមន់ខ្ញុំអាម៉ាឡេដែរទេហើយឆ្លាប់ឆ្លាប់ធ្លាក់ទាំងអស់គ្នាធ្លាក់ដូចគ្នាក៏មិនដែរអឺបាផងគេអឺពូចបាផងគេហ្នឹងលក្ខជាសជាងមន់ខ្ញុំអាម៉ាឡេអាម៉ាឡេផងខ្ញុំសតែបន្តិចទេក្រៅនេះក៏ហោទាំងអស់ធ្លាក់សដូចនេះតែបន្តិចចឹងទេអឺជាមួយយកមួយនេះមកនឹងលងាវមិនទេគួយហើយដល់មួយផងខ្ញុំអាម៉ាឡេហ្នឹងផងខ្ញុំអាម៉ាឡេហ្នឹងអត់សូវចេះងាវទេអញយកវាខុសច្បាស់អញ្ចឹងណាហើយណាមួយខ្ញុំសុំគេដំមតាមនៅគួយឃើញពូចផងគេលយពេកហើយចឹងសុំគេផ្នែកក៏ខុសគ្នាដែរអ្នកនរគ្នានេះហើយជើងពលមានអ្នកនរគ្នាហើយគេជិតចាស់ងាយហើយអឺប៉ុណ្ណឹងទេហ្នឹងហើយអូវីដេអូហ្នឹងក៏មានតែប៉ុណ្ណឹងហើយនេះគឺមន់ពូចមន់ធ្នាក់គេទេអ្នកនរគ្នាខ្ញុំសុំដូរគេមួយឥឡូវគេដូរឲ្យខ្ញុំហើយអឺដូរយូរហើយអ្នកនរគ្នាក៏តែខ្ញុំអត់អត់តែបានធ្វើបានថតក៏ធ្វើបានអីចឹងណាហ្នឹងហើយអញ្ចឹងគឺវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងទេអ្នកនរគ្នាហើយអរគុណសម្រាប់ការទូទីណាវីដេអូរបស់ខ្ញុំពីមុនពីមុនមកហ្នឹងហើយអ្នកនរគ្នាហើយអរគុណច្រើនមែនទែនជួបគ្នានៅវីដេអូក្រោយបាយបាយបាយបងប្អូនអ្នកនរគ្នាបាទខាងជើងមកពីថប់លីកដាច់បោកទុនពីពីបាទLie. Quick man. Yeah, kidding. Hello. Much. I'm here in the crowd.